មកមើល Samsung វិញនេះដែលយើងមើលទៅគឺវាស្អាតចូលទេតែពិតខ្ញុំអត់ច្បាស់ថាវាមកអីទេព្រោះ Samsung វាច្រើនម៉ូដពេកហើយនេះយើងក៏កោះវាដើម្បីនេះទៅកម្រងតែពិតម្ចាស់គាត់ប្រាប់ថាឲ្យដូរនេះទេដូរគូតខ្សែទេព្រោះគាត់ស្អាតចូលយើងក៏គិតថាដូរគូតខ្សែណាហើយដល់ពេលយើងសកត់ថាជើងស្នាមវាទៅក៏វាចូលវិញហ្នឹងបានន័យថាវាអាចទាំងអាចថាពេលថាធ្លាក់ឬក៏អីចឹងទៅវាហើបឬក៏តកិច្ចអីចឹងទៅវាហើបហ្នឹងហើយខ្ញុំកកលហ្នឹងទៅហើយតែមិនមានអីធ្វើទៀតទេអាហ្នឹងគឺសម្អាតវាកាវវាដែរនេះទៅហើយបិទកាវថ្មីបិទកាវថ្មីចឹងទៅហើយបិទអានេះចូលវិញទៅគឺហើយហើយតោះមកយើងធ្វើការសម្អាតចងស៊ូឲ្យជូតស្អាតហ្នឹងទៅហើយធ្វើការតេស្តម្ដងទៀតឲ្យប្រកាសថាបញ្ហាហ្នឹងគឺវាលែងអីទៀតហើយម្ចាស់គាត់ប្រើទៅគឺវាស្រួល OK។